បាទសូមស្វាគមន៍មកកាន់ YouTube Channel របស់វិស្នាថ្ងៃនេះខ្ញុំបាទសូមបង្ហាញនៅរឿងរាមកេរ្តិ៍ខ្សែទី5ជាបន្តទៅទៀតបាទសម្រាប់ព័ត៌មានបន្ថែមអាចចូលទៅកាន់គេហទំព័រ www.ruvisna.com ឬនៅក្នុង Facebook រស់វិស្នាក្នុង YouTube រស់វិស្នាដូចគ្នាដូច្នេះដើម្បីឲ្យដឹងខ្លឹមសារយ៉ាងណានោះសូមតាមដាននៅការសង្ខេបរបស់ខ្ញុំដូចតទៅពេលធ្វើដំណើរតាមរកនាងសេដាព្រះរាមព្រះលក្ខណ៍បានទៅសម្រាកក្រោមដើមស្វាយមួយព្រះរាមផ្ទំលើផ្លូវព្រះលក្ខណ៍ពេលនោះព្រះអាទិត្យនៅនឹងថ្កល់ថ្ងៃបាំងឆ័ត្រមលុបស្វាយនៅដដែលឲ្យព្រះរាមជ្រកឃើញហេតុភេទដូចនេះសុគ្រីពក៏ឲ្យហនុមានតាមរកអ្នកមានបុណ្យហនុមានបានឡើងលើដើមស្វាយបានឃើញកងចក្រនៅបាតដៃព្រះរាមក៏សម្គាល់ថាជាអ្នកមានបុណ្យហើយបេះស្លឹកស្វាយស្លុតតីព្រះរាមព្រះលក្ខណ៍ខ្លាចព្រះរាមភ្ញាក់ក៏ទាញធ្នូបាញ់ហនុមានប៉ុន្តែធ្នូនោះត្រូវហនុមានឆក់យកទៅព្រះលក្ខណ៍ទាញធ្នូព្រះរាមបំរុងបាញ់ទៀតប៉ុន្តែព្រះរាមភ្ញាក់ឡើងហើយសួររករឿងហេតុព្រះរាមឃើញស្វានោះប្លែកពីស្វាដតីព្រោះមានកណ្ដោលពាក់នៅត្រចៀកហនុមានក៏ចុះមកពីដើមស្វាយទទួលព្រះរាមជាចៅហ្វាយរបស់ខ្លួនពីព្រោះព្រះរាមអាចមើលកណ្ដោលរបស់ខ្លួនឃើញហនុមានបានហាមាត់បញ្ចេញព្រះទឹកទាំង7ដែលស្ថិតនៅក្នុងមាត់របស់ខ្លួនហនុមានបានស្នើឲ្យព្រះរាមជួយដោះស្រាយរឿងពាលីនិងសុគ្រីពក្រោយមកព្រះរាមនិងសុគ្រីពក៏បានចងស្ពានមេត្រីនឹងគ្នាដោយពាក្យសន្យានឹងជួយគ្នាទៅវិញទៅមកពោលគឺព្រះរាមជួយសម្លាប់ពាលីហើយសុគ្រីពរកកែនតបស្វាថ្វាយព្រះរាមវិញសុគ្រីពបានស្នើឲ្យព្រះរាមដបងរិទ្ធានុភាពលរមើលមុនពេលច្បាំងនឹងពាលីព្រះរាមបាញ់សរអាគីវារំលាយសពទូភីជាផេះហើយបញ្ជូនទៅបាតសមុទ្របន្ទាប់មកសរព្រំមាសបាញ់កំទេចដើមសត្វបាសដែលដុះលើខ្នងនាគតាំងពីកំណើតផែនដីក្រោយមកព្រះរាមក៏បញ្ជាឲ្យសុគ្រីពចេញច្បាំងព្រះអង្គលបបាញ់ពាលីលើកទី1មិនបានសម្រេចព្រោះច្រឡំគ្នាដោយស្វាទាំងពីរនេះមានរូបរាងដូចគ្នាពេកព្រះលក្ខណ៍បំពាក់កម្រងផ្កាឲ្យសុគ្រីពហើយបន្ទាប់មកព្រះរាមក៏បាញ់ពាលីបានប៉ុន្តែមុននឹងស្លាប់ពាលីថ្មាស់តេះឌៀលព្រះរាមជាច្រើនលុះបានសម្រេចគោលបំណងហើយសុគ្រីពក៏ត្រូវបានព្រះរាមអភិសេកឲ្យសោយរាជ្យនៅខាស់ខិនបុរីសុគ្រីពមិនបានកេណ្ឌតស្វាមកថ្វាយព្រះរាមឲ្យទាន់ពេលវេលានោះទេព្រះរាមក៏កំហែងសុគ្រីពដោយមានបំណងរំលាយនគរខាស់ខិនបុរីទាំងមូលសុគ្រីពភ័យតក់ស្លុតយ៉ាងខ្លាំងក៏កេណ្ឌតស្វាថ្វាយព្រះរាមតែម្ដងបាទវីដេអូសង្ខេបរឿងរាមកេរ្តិ៍ខ្សែទី5សូមបញ្ចប់តែត្រឹមនេះបសិនបងប្អូនសិស្សានុសិស្សក៏ដូចជាប្រិយមិត្តអ្នកតាមដានតាមបណ្ដាញ YouTube មានចម្ងល់ឬបញ្ហាត្រង់ណានោះអាចចោទជាសំណួរឬសរសេរជា comment ខាងក្រោមវីដេអូនេះបានហើយខ្ញុំនឹងឆ្លើយតបទៅតាមសមត្ថភាពដែលខ្ញុំអាចឆ្លើយបានជាចុងក្រោយនេះសូមជូនពរឲ្យបងប្អូនសិស្សានុសិស្សក៏ដូចជាប្រិយមិត្តអ្នកតាមដានតាមបណ្ដាញ YouTube មានសុខភាពល្អនិងទទួលបានជោគជ័យក្នុងការសិក្សាទាំងអស់គ្នាបាទសូមអរគុណ